ស្រុកកំណើតចំទុផ្ទះវិញសែងទឹកហ្វេមីលីអ្នកដល់ពូមិញស្រមៃវេលាដែលធ្លាប់ជុំគ្នាតែឆ្នាំនេះក៏ប្រែជារងងារឆ្ងល់ដេញកមានបែបនឹងក៏ធ្វើឲ្យអារម្មណ៍ឈឺតានតឹងនៅពេលដែលឆ្មាលីដំណឹងអូកូរ៉ូណាបានវាយលុក